ៅពាក់កណ្ដាលអាត្រាតនៃថ្ងៃទី7ខែមិថុនាឆ្នាំ1995ប៉ូលីសនៅទីក្រុងតូចមួយនៃបែលណប់រដ្ឋអាកាន់សាសបានទទួលទូរស័ព្ទពីបុរសម្នាក់ដែលមានឈ្មោះថាចេមភីលីបដែលគាត់បាននិយាយថាគាត់មិនអាចតាក់ទងប្រពន្ធរបស់គាត់ដែលមានឈ្មោះថាម៉ារីនិងកូនស្រីអាយុ11ឆ្នាំរបស់គាត់លេស៊ីតាំងពីម៉ោង3រសៀលបន្ទាប់ពីព្យាយាមតាក់ទងពួកគេអស់រាប់ម៉ោងតែមិនជោគជ័យគាត់ក៏បានសុំជំនួយក្នុងការស្វែងរកពួកគេបន្ទាប់ពីបានដឹងថាស្ត្រីដែលបានបាត់ខ្លួននោះធ្វើការនៅការិយាល័យពន្ធដារមន្ត្រីប៉ូលីសបានសម្រេចចិត្តធ្វើការស្វែងរកដំបងនៅនាយកដ្ឋានពន្ធដារពេលចូលដល់ចំណតរថយន្តប៉ូលីសបានប្រទះឃើញរថយន្ត Pick up មួយគ្រឿងដែលបានបញ្ជាក់ថាបានចោះឈ្មោះជារបស់ម៉ារីភីលីបដែលស្ថិតនៅចំហៀងអាគារភ្លាមភ្លាមបន្ទាប់ពីធ្វើដំណើរចូលទៅក្នុងគ្រឹះស្ថានតាមរយៈទ្វារខាងមុខដែលបានបើកប៉ូលីសបានធ្វើការរកឃើញនៅគួរឲ្យភ័យខ្លាចមួយនៅចំពោះមុខប៉ូលីសគឺជាសាកសពមួយដែលដេកនៅលើឥដ្ឋជាមួយនឹងដៃរបស់នាងដែលចងនៅពីក្រោយខ្នងរបស់នាងពេលដែលប៉ូលីសលុតជង្គង់ចុះពិនិត្យមើលគាត់បានសង្កត់ឃើញថាមានខ្សែអគ្គិសនីត្រូវបានចងយ៉ាងជិតនៅជិតកគាត់ក៏បានកត់សង្កត់ផងដែរថានាងអាក្រាបពាក់កណ្ដាលចុះក្រោមដោយបានបង្ហាញថានាងគឺជាជនរងគ្រោះនៃការរំលោភផ្លូវភេទមុននឹងត្រូវបានគេសម្លាប់នៅក្នុងបន្ទប់ទឹកប៉ូលីសបានប្រទះឃើញសាកសពក្មេងស្រីដែលគេសន្មតថាជាលេស៊ីចងជាប់នឹងកៅអីដែកប៉ូលីសបានកត់សម្គាល់ថាមុខនិងសក់របស់នាងមានឈាមស្ងួតដូចជាជើងរបស់នាងដែរហើយនៅលើកម្រាលឥដ្ឋនៅជុំវិញនាងគឺមានស្នាមប្រឡាក់ឈាមពណ៌ក្រហមនៅពេលដែលប្រធានផ្នែកស៊ើបអង្កេតរបស់នាយកដ្ឋានមកដល់មួយសន្ទុះក្រោយមកគាត់បានចាប់ដើមចងក្រងឯកសារកន្លែងកើតហេតុដោយថតរូបសាកសពនៅលើឥដ្ឋរួមជាមួយនឹងតំបន់ជុំវិញលុះថតចប់គាត់ក៏ដើរទៅបន្ទប់ទឹកដើម្បីធ្វើបែបនេះជាមួយនឹងជនរងគ្រោះម្នាក់ទៀតនៅពេលដែលគាត់កំពុងតែថតរូបរាងកាយរបស់លេស៊ីសម្រាប់ទុកជាភស្តុតាងអ្នកស៊ើបអង្កេតដែលមានជំនាញស្រាប់តែភ្ញាក់ដោយភាពភ័យខ្លាចនៅពេលដែលនាងចាប់ក្បាលរបស់គាត់ហើយសម្លឹងមើលគាត់ដោយអភូតហេតុទោះបីជានាងមានស្ថានភាពធ្ងន់ធ្ងរក៏ដោយក៏នាងបានរួចផុតពីការវាយប្រហារដ៏សាហាវនេះគាត់បានស្រែកទៅកាន់មិត្តរួមការងាររបស់គាត់ថាពួកគេត្រូវការរថយន្តសង្គ្រោះបន្ទាន់ភ្លាមៗដោយលាន់មាត់ថាម្នាក់នេះនៅរស់នៅពេលគាត់រងចាំបុគ្គលិកពេទ្យមកដល់គាត់នៅក្បែរលេស៊ីដោយលួងលោមនាងតាមដែលអាចធ្វើទៅបានខណៈពេលដែលកន្លងផុតទៅបានមួយសន្ទុះអ្នកស៊ើបអង្កេតបានធានាចំពោះលេស៊ីថានាងមានសុវត្ថិភាពហើយហើយជំនួយនោះកំពុងតែដំណើរការទោះបីជានាងងក់ក្បាលបញ្ជាក់ថាយល់ក៏ដោយតែនាងផ្ដោតតែលើម្ដាយរបស់នាងដោយសុំមើលសុភមង្គលម្ដាយរបស់នាងប៉ុន្តែប៉ូលីសគិតថានេះមិនមែនជាពេលដែលប្រាប់នាងថាម្ដាយរបស់នាងបានស្លាប់នោះទេដោយសារតែនាងមិនទាន់រួចផុតពីគ្រោះថ្នាក់ហើយគាត់មានអារម្មណ៍ថាការប្រាប់នាងពីការពិតនៅមានផលអាក្រក់ចំពោះនាងលេស៊ីបានចំណាយពេល2-3ថ្ងៃបន្ទាប់នៅក្នុងបន្ទប់ថែទាំបន្ទាន់នៃមន្ទីរពេទ្យកុមារក្បែរនោះនៅពេលដែលអ្នកស៊ើបអង្កេតបានសម្ភាសនាងនៅលើក្រែរបស់នាងពួកគេបានដឹងថានាងបានជាប់នៅក្នុងបន្ទប់ទឹកហូរឈាមយ៉ាងច្រើនពីរបួសក្បាលហើយត្រូវបានរុំជាប់ដោយខ្សែភ្លើងរុំជុំវិញដៃនិងជើងរបស់នាងអស់រយៈពេល12ម៉ោងមុនពេលដែលនាងត្រូវបានគេរកឃើញលេស៊ីអាចដើរតាមអ្នកស៊ើបអង្កេតឆ្លងកាត់ព្រឹត្តិការណ៍នៃថ្ងៃដ៏គួរឲ្យភ័យខ្លាចនោះជាមួយនឹងភាពស្ងប់ស្ងាត់ដែលមនុស្សពេញវ័យសឹងតែមិនអាចធ្វើបាននាងបានពន្យល់ថាម្ដាយរបស់នាងបាននាំនាងទៅជួបពេទ្យថ្មីនៅរសៀលថ្ងៃនោះរហូតដល់ម៉ោង5ហើយមុនពេលត្រឡប់ទៅផ្ទះពួកគេបានឈប់នៅការិយាល័យពន្ធដារដូច្នេះម្ដាយរបស់នាងបានមកបញ្ចប់ឯកសារមួយចំនួនមុនពេលបិទការិយាល័យនាងបានរំលឹកថាពួកគេនៅតែពីរនាក់ក្នុងការិយាល័យរួចក៏មានបរិសម្នាក់ដែលចូលមកហើយដកកំភ្លើងចេញបន្ទាប់មកគាត់បានបញ្ជាឲ្យម៉ារីក្រាបចុះទៅលើឥដ្ឋដោយមិនដឹងថាត្រូវធ្វើអ្វីជាមួយនឹងលេស៊ីគាត់បាននាំនាងចូលទៅក្នុងបន្ទប់ទឹកហើយប្រាប់នាងឲ្យអង្គុយលើកៅអីខណៈពេលដែលគាត់កំពុងរុំកដៃនឹងកជើងនាងដោយខ្សែភ្លើងនាងបានអង្វរគាត់កុំឲ្យធ្វើបាបម្ដាយនាងគាត់ក៏បានប្រាប់នាងវិញថាគាត់មិនធ្វើបាបម្ដាយនាងនោះទេគាត់នឹងធ្វើឲ្យម្ដាយនាងឈឺចាប់បន្ទាប់មកគាត់ក៏បានវាយនាងចំក្បាលនឹងគូទកំភ្លើងនៅពេលដែលលេស៊ីឈប់ធ្វើចលនាបរិសម្នាក់នោះបានចាក់ចេញពីបន្ទប់នាងមិនដឹងថាពេលវេលាកន្លងផុតទៅប៉ុន្មាននោះទេប៉ុន្តែមួយសន្ទុះក្រោយមកទ្វារបន្ទប់ទឹកក៏បើកជំនួសឲ្យការឃើញមុខញញឹមរបស់ម្ដាយនាងនាងបានឃើញមុខដ៏គួរឲ្យខ្លាចរបស់បរិសម្នាក់នោះម្ដងទៀត
ដើម្បីព្យាយាមបំបិទមាត់នាងបុរសម្នាក់នោះបានដាក់ដៃជុំវិញករបស់លេស៊ីហើយចាប់ដើមច្របាច់កនាងពេលនាងមិនស្លាប់លឿនដោយដែលគេចង់បានគាត់បានប្រើកំភ្លើងខ្លីវាយចំក្បាលរបស់នាងពេញទំហឹងរឿងបន្ទាប់ដែលនាងចងចាំគឺត្រូវបានដាក់ដោយសម្លេងកាមេរ៉ា ទោះបីជាមានភាពវឹកវរកាត់ឡើងជុំវិញនាងក៏ដោយលេស៊ីបានទន្ទឹងចាំរាល់ព័ត៌មានលម្អិតចុងក្រោយនៃរូបរាងរបស់អ្នកវាប្រហាររបស់នាងដែលនាងបានពិពណ៌នាអំពីភ្នែកនិងពណ៌សក់របស់គាត់ក៏ដូចជាទម្ងន់ប្រហាក់ប្រហែលកម្ពស់និងអាយុរបស់គាត់ហើយអ្វីដែលសំខាន់នោះនាងនឹកឃើញថាបរិមាណនោះគាត់មានស្នាមសាក់នៅក្រោមផ្នែកឆ្វេងរបស់គាត់ជាទម្រង់ដំណក់ទឹកភ្នែក ព័ត៌មានចុងក្រោយនោះគឺជាព័ត៌មានដែលអាជ្ញាធរនៅបែលណប់ត្រូវការបំផុតមានតែមនុស្សម្នាក់គត់ដែលពួកគេស្គាល់និងត្រូវជាមួយនឹងការពីព័ត៌មាននោះហើយម្នាក់នោះគឺជាចេកជូនេសនៅពេលដែលបុរសអាយុ30ឆ្នាំម្នាក់នោះត្រូវបានគេនាំមកសាកសួរគាត់បានធ្វើឲ្យអ្នកស៊ើបអង្កេតភ្នាក់ផ្អើលដោយគាត់បានសារភាពចំពោះអ្វីគ្រប់យ៉ាងនៅនឹងកន្លែងលើពីនេះគាត់បានស្ដីបន្ទោសសមត្ថកិច្ចមូលដ្ឋានចំពោះទង្វើរបស់គាត់ដោយអះអាងថ
ន់អ៊ុក្រែនជនដែលត្រូវបានចោទប្រកាន់ពីបទរំលោភសិទ្ធិសន្តិវៈលើប្រពន្ធរបស់គាត់បើយោងទៅតាមសម្ដីរបស់ចេកគាត់បានកំណត់គោលដៅទៅលើម៉ារីបន្ទាប់ពីបានឃើញនាងមុនថ្ងៃនៃការវាយប្រហារដោយសារតែសម្រស់របស់នាងហើយគាត់បានបង្ហាញខ្លួននៅការិយាល័យរបស់នាងដោយប្រដាប់ដោយកំភ្លើងស្រោមដៃជាប់និងលួសស្ពាន់គាត់បានសារភាពថាគាត់ត្រូវបានបង្ខំឲ្យកែប្រែផែនការរបស់គាត់នៅពេលដែលគាត់បានរកឃើញថាជនរងគ្រោះដែលគាត់បានជ្រើសរើសមិននៅម្នាក់ឯងនោះទេបន្ទាប់ពីថ្លឹងថ្លែងជម្រើសរបស់គាត់គាត់ក៏បានសម្រេចចិត្តថានឹងសម្លាប់ពួកគេទាំងពីរដោយសារតែលេខស៊ីមិនអាចនិយាយបានពីអ្វីដែលបានកើតឡើងនៅខាងក្រៅបន្ទប់នោះចេកបាននិយាយបន្ថែមរឿងដែលនាងមិនបានដឹងដោយគាត់បានចាប់រំលោភម្ដាយរបស់នាងហើយច្របាច់កម្ដាយនាងដោយដៃទទេរួចយកខ្សែភ្លើងពីម៉ាស៊ីនឆុងកាហ្វេចងនាងគាត់បានរំលឹកថាបន្ទាប់ពីដឹងច្បាស់ថាម៉ារីបានស្លាប់ហើយគាត់បានចូលទៅក្នុងបន្ទប់ទឹកវិញដើម្បីបញ្ចប់ជីវិតក្មេងស្រីដែលកំពុងតែយំរោគម្ដាយក្រោយពីច្របាច់កនិងវាយនាងរហូតដល់គាត់គិតថានាងបានស្លាប់គាត់ក៏រត់គេចចេញទៅទាំងយប់នៅល្ងាចថ្ងៃទី7ខែមិថុនាឆ្នាំ1995តែប៉ុន្មានម៉ោងបន្ទាប់ពីការសម្លាប់នៅឯការិយាល័យពន្ធដារត្រូវបានគេរកឃើញចេកជូណេសត្រូវបានចាប់ខ្លួននិងចោទប្រកាន់ពីបទរំលោភនិងសម្លាប់ម៉ារីភីលីបនិងការប៉ុនប៉ងសម្លាប់កូនស្រីរបស់គាត់លេស៊ីការកាត់ក្តីរបស់ចេកជូណេសបានចាប់ផ្ដើមនៅក្នុងខែមេសាឆ្នាំ1996គាត់បានបោកបង់ចោលការអះអាងដំបូងរបស់គាត់ថាគាត់ត្រូវបានជំរុញឲ្យសម្លាប់ដោយការខកចិត្តរបស់គាត់ជាមួយនឹងការអនុវត្តច្បាប់ហើយគាត់បានបដិសេធថាមិនមានកំហុសដែលហេតុផលគាត់មានជំងឺវិកលចរិតបន្ទាប់ពីមានភ័ស្តុតាងដែលបានដាក់ចេញយ៉ាងល្អិតល្អន់សម្រាប់ពួកគេគណៈវិនិច្ឆ័យបានច្រានចោលការការពាររបស់ចេកជូណេសហើយបានរកឃើញថាគាត់មានកំហុសលើការចោទប្រកាន់ទាំងអស់ការដាក់ទណ្ឌកម្មសម្រាប់ការធ្វើឃាតម៉ារីគឺជាការប្រហារជីវិតដោយការបាញ់សម្លាប់គាត់ក៏បានទទួលការកាត់ទោសឲ្យជាប់គុកអស់មួយជីវិតពីបទរំលោភរយៈពេល30ឆ្នាំនិងពិន័យជាសាច់ប្រាក់ $15,000សម្រាប់ការប៉ុនប៉ងធ្វើឃាតទៅលើលេស៊ី ចេកជូណេសបានសារភាពថាបានសម្លាប់នារីវ័យក្មេងម្នាក់ទៀតកាលពីដើមទសវត្សរ៍ទី80នៅពេលដែលគាត់នៅក្មេងនៅឡើយគាត់បានរៀបរាប់ថាគាត់បានជួបជនរងគ្រោះដែលមានឈ្មោះថា Regina Harrison មានអាយុ20ឆ្នាំនៅថ្ងៃមួយខណៈពេលដែលគាត់កំពុងជិះកង់នៅលើឆ្នេរខ្សាច់ក្នុងទីក្រុង Hollywood រដ្ឋ Floridaគាត់បាននាំនាងទៅកាន់សួនដាច់ស្រយ៉ាមួយដែលគាត់បានចាប់រំលោភនិងច្របាច់កនាងរហូតដល់ស្លាប់សាកសពរបស់នាងត្រូវបានគេរកឃើញនៅឯ West Lake Park នៅថ្ងៃទី21ខែឧសភាឆ្នាំ1983ការសម្លាប់របស់នាងនៅតែមិនអាចដោះស្រាយបានរហូតដល់ Jake Jones បានសារភាពបន្ទាប់ពីរឿងនេះ Jake ក៏បានសារភាពដល់អាជ្ញាធរថាគាត់ក៏បានបង្កឃាតកម្មទៅលើ Lauren Barrett ដែលមានអាយុ32ឆ្នាំដែលជាអ្នកទេសចរមកពីរដ្ឋ Pennsylvania ដែលគេប្រទះឃើញថាត្រូវបានគេវាយដំរំលោភនិងច្របាច់ករហូតដល់ស្លាប់នៅក្នុងបន្ទប់សន្តាគារនៅ Fort Lauderdale រដ្ឋ Florida ក្នុងខែមិថុនានៃឆ្នាំ1991គាត់បាននិយាយថាអ្នកទាំងពីរបានជួបគ្នាក្នុងបារសន្តាគារហើយបានចាក់ចេញភ្លាមៗពេលដែលនាងហៅគាត់ឡើងទៅបន្ទប់របស់នាងគាត់ក៏បានទៅជាមួយនាងតែម្នាក់ឯងក្នុងឆ្នាំ2003
Jack Jones ត្រូវ បាន គេ ដាក់ ឈ្មោះ ជា ផ្លូវ ការ ថា ជា ឃាតករ លើ ឃាតកម្ម របស់ Lauren នៅ ពេល ដែល DNA របស់ គាត់ ត្រូវ បាន គេ រក ឃើញ ថា ត្រូវ គ្នា នឹង គំរូ ដែល ត្រូវ បាន រក្សា ទុក ពី កន្លែង កើត ហេតុ នៅ ក្នុង កំណត់ ត្រា ដ៏ គួរ ឲ្យ ភ្ញាក់ ផ្អើល មួយ នៅ ក្នុង ឆ្នាំ 1991 កាមេរ៉ា សុវត្ថិភាព សន្តិការ បាន ចាប់ យក រូបភាព របស់ Lauren ឡើង លើ ចន្ទដារ យន្ត ជាមួយ បុរស ម្នាក់ ដែល អាជ្ញា ធរ សង្ស័យ ថា ជា ឃាតករ របស់ នាង នៅពេលដែល រូបភាព នៃ ឃាតកម្ម បាន បង្ហាញ ខ្លួន នៅ លើ ទំព័រ មុខ នៃ កាសែត Florida បង ស្រី របស់ Jack Jones បាន ស្គាល់ មុខ របស់ គាត់ ភ្លាម ភ្លាម ពេលដែល នាង បង្ហាញ រូប នោះ ទៅ កាន់ ឪពុក របស់ ពួក គេ គាត់ បាន ប្រាប់ នាង ឲ្យ យក ក្រដាស់ នោះ ទៅ បោះ ចោល ហើយ គុំ និយាយ ពី វា ទៀត បន្ទាប់ មក គាត់ បាន ឲ្យ កូន ប្រុស របស់ គាត់ ឡើង ឡាន ក្រុង ទៅ រត់ Arkansas ក្រោយ មក ក្រុម គ្រួសារ របស់ Jack Jones បាន បង្ហាញ អំពី ភាព ត្រឹម ត្រូវ នៃ សកម្មភាព របស់ ពួក គេ ដោយដែល វា បាន កាត់ ឡើង ដោយ និយាយ ថា ខណៈ ពេល ដែល ពួក គេ ជឿ ថា វា អាច ទៅ រួច ដែល គាត់ បាន ចំណាយ ពេល ជាមួយ នឹង ជន រង គ្រោះ ក្នុង រយៈ ពេល ជា ច្រើន ម៉ោង រហូត ដល់ ការ ស្លាប់ របស់ នាង ប៉ុន្តែ ពួក គេ មិន គិត ទេ ថា គាត់ មាន សមត្ថ ភាព អាច សម្លាប់ មនុស្ស ឡើយ នេះ បើ ទោះ បី ជា ប្រវត្តិ នៃ អំពើ ហិង្សា របស់ គាត់ គេ ដឹង យ៉ាង ច្បាស់ ក៏ ដោយ ដោយ ការ គាត់ នៅ ជា កុមារ គាត់ គឺ ជា កុមារ ដែល តែង តែ មាន អារម្មណ៍ មិន ល្អ Jack Jones កាន់ តែ មាន ភាព ប្រែ ប្រួល ទៅ តាម ឆ្នាំ នីមួយ គាត់ មិន ត្រឹម តែ ប្រើ កណ្ដាប់ ដៃ ដាក់ បង ប្អូន បង្កើត ប៉ុណ្ណោះ ទេ ថែម ទាំង ជេ ម្ដាយ ឪពុក ទៀត ផង Jack Jones ត្រូវ បាន កាត់ ទោស ប្រហារ ជីវិត នៅ ថ្ងៃ ទី 24 ខែ មេសា ឆ្នាំ 2017 ពីបទ ឃាតកម្ម ទៅ លើ Marie Phillips ដែល ជា ភរិយា និង ជា ម្ដាយ របស់ កូន 3 នាក់ ដែល មាន សំណាក អាក្រក់ Lacey Phillips មាន វត្តមាន ដើម្បី ធ្វើ ជា សាក្សី ហើយ រឿង រ៉ាវ អាក្រក់ នេះ បាន លង បន្លាច នាង អស់ រយៈ ពេល ជាង 20 ឆ្នាំ មក ហើយ នៅ ពេល ដែល បាន ផ្ដល់ ឱកាស ឲ្យ និយាយ មុន ពេល ត្រូវ បាន នាំ ទៅ បន្ទប់ ប្រហារ ជីវិត Jack Jones បាន សុំ ទោស ចំពោះ ទង្វើ របស់ គាត់ គាត់ ថែម ទាំង បាន ហៅ ឈ្មោះ Lacey ដោយ ប្រាប់ នាង ថា គាត់ តែង តែ គិត ថា នាង គឺ ជា កូន ស្រី ការ ថ្លែង ឲ្យ គាត់ អស់ សំណើច នេះ បាន ធ្វើ ឲ្យ នាង មាន ការ ខឹង សម្បារ យ៉ាង ខ្លាំង នៅ ពេល ដែល Jack Jones ដក ដង្ហើម ចុង ក្រោយ របស់ គាត់ គាត់ ក៏ បាន ស្រក់ ទឹក ភ្នែក ចំនួន 2-3 ដំណក់ Lacey បាន ទម្លាក់ អតីត កាល ចោះ ហើយ បន្ត ជីវិត របស់ នាង ខណៈ ពេល ដែល នាង បាន ទទួល រង នៅ ស្លាក ស្នាម ផ្លូវ ចិត្ត និង រាង កាយ ជា រៀង រហូត នៃ ការ វាយ ប្រហារ ដែល ស្ទើរ តែ បញ្ចប់ ជីវិត របស់ នាង ហើយ សម្រាប់ ករណី ឃាតកម្ម នៅ ថ្ងៃ នេះ ក៏ បាន មកដល់ ទី បញ្ចប់ ហើយ អរគុណ បង ប្អូន អស់ គ្នា សម្រាប់ ការ តាម ដាន ទស្សនា តាំង ពី ដើម រហូត ដល់ ពេល នេះ សន្យា ជួប គ្នា នៅ វីដេអូ ក្រោយ ទៀត បាយបាយ